ចាសសូមជម្រាបសួរចាសលោកលោកស្រីប្រិមត្តរុទ្ធសិកជនដែលកំពុងតែតាមដានទស្សនានៃការផ្សាយផ្ទាល់ចាសនៅក្នុងកម្មវិធីសមាជិកមិត្តអានចាសនៅក្នុងព្រឹកនេះហើយកម្មវិធីសមាជិកមិត្តអានចាសនៅក្នុងព្រឹកនេះគឺនៅមានចាស់នឹងមានព័ត៌មានជាច្រើនដែលនឹងជម្រាបជូនដូចជាព័ត៌មានជាតិព័ត៌មានអន្តរជាតិហើយនឹងមានសេចក្តីរាយការណ៍ចាសតាមបណ្ដាសេចក្តីរាយការណ៍តាមទូរស័ព្ទឬតាមបណ្ដាខេត្តនានាផងដែរហើយនៅក្នុងព្រឹកនេះ
ជាតិនឹងមានព្រឹត្តិការណ៍ព័ត៌មានជាច្រើនដើម្បីជម្រាបជូនចា៎ចា៎ព័ត៌មានដែលយើងជម្រាបជូនជាដំបូងនៃកម្មវិធីសម័យសិក្សាអានិច្ចនេះគឺលើកពីលទ្ធផលនៃសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីបានប្រពន្ធធ្វើការពីម្សិលមិញក្រមអត្ថបទនៃភាពដល់ពងពោះរបស់សម្តេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិភិជនអាកម្ពុជាដឹកនាំ ក្រៅពីបានស្ដាប់ប្របាយការណ៍និងមតិវិភាក្សាផ្លាស់ប្តូរយោបល់រួចមកកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីបានសម្រេចអនុម័តនៅសេចក្តីព្រៀងគោលនយោបាយធនធានមនុស្សក្នុងរដ្ឋបាលសាធារណៈរដ្ឋបាលសាធារណៈកម្ពុជាបានខ្លាយជារដ្ឋបាលសាធារណៈឯកជនចែកឯកភាពជាតិនីដើមឆ្នាំ1900 ដែលជាអតិលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាមួយគ្នានេះដែរមូលដ្ឋានគ្រឹះសំខាន់សំខាន់សម្រាប់រដ្ឋបាលសាធារណៈត្រូវបានកសាងឡើងដោយជាច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនៃប្រតិភិជនអាជ្ញាកម្ពុជាប្រតិភិជនក្រឹតស្ដីពីដែនខណ្ឌតិកៈដែលឡែកនៃក្របខណ្ឌនីមួយៗចំនួន21ក្របខណ្ឌការធ្វើជំរឿនមន្ត្រីរាជការស៊ីវិលទូទាំងប្រទេស ការកសាងមូលដ្ឋានតន្ត្រីមន្ត្រីរាជការការរៀបចំគ្រប់គ្រងធនធានមនុស្សតាមប្រព័ន្ធព័ត៌មានវិទ្យាការរៀបចំប្រព័ន្ធចំណាត់ថ្នាក់ថ្មីការធ្វើសមារណកម្មប្រព័ន្ធចំណាត់ថ្នាក់ថ្មីនេះការរៀបចំប្រព័ន្ធលៀបការថ្មីការដាក់អនុវត្តនៅតារាងទូទាត់វិវត្តតាមប្រព័ន្ធព័ត៌មានវិទ្យាការរៀបចំយុទ្ធសាស្ត្រសន្ ចាសសន្តិទានកម្មមុខងារសាធារណៈព្រមទាំងការពង្រឹងយន្តការគ្រប់គ្រងនិងការត្រួតពិនិត្យក្របខណ្ឌឲ្យកាន់តែមានប្រសិទ្ធភាពដោយជាការជ្រើសរើសចូលក្របខណ្ឌការផ្លាស់ប្តូរប្រភេទក្របខណ្ឌការដំឡើងឋានៈត្រង់ត្រាស័កនិងការដាក់ចូលជាការនិងការដាក់ឲ្យចូលនិវត្តន៍ជាដើមនោះរដ្ឋាភិបាលបានចាត់ទុកការធ្វើកំណែទម្រង់រដ្ឋបាលសាធារណៈជាការងារអាទិភាពមួយក្នុងចំណោមការងារអាទិភាពនានាដែលតម្រូវឲ្យលើកកម្ពស់ប្រសិទ្ធភាពការងារនិងបង
នៅក្នុងចក្ខុវិស័យបំរើប្រជាជនឲ្យកាន់តែល្អប្រសើរឡើងគោលនយោបាយធនធានមនុស្សក្នុងរដ្ឋបាលសាធារណៈត្រូវបានរៀបចំឡើងដោយក្រុមប្រឹក្សាកំណែទម្រង់រដ្ឋបាលដើម្បីជួយដល់ក្រសួងស្ថាប័ននិងរដ្ឋាភិបាលធនធានមនុស្សដែលនឹងធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពការងារនិងការផ្តល់សេវាសាធារណៈប្រកបដោយគុណភាពល្អអាចជឿទុកចិត្តបាននិងឆ្លើយតបបានទាន់ពេលវេលាទៅនឹងតម្រូវការ ត្រាសំខាន់នៃគោលនយោបាយនេះរួមមានទី1គឺការកែលម្អការអនុវត្តការធ្វើផែនការធនធានមនុស្សប្រចាំឆ្នាំឲ្យមានការកឹកគូច្បាស់លាស់អំពីតម្រូវការធនធានមនុស្សបច្ចុប្បន្ននិងអនាគតធៀបនឹងប្រតិបត្តិការនិងការបន្តវេនទី2គឺការសម្រួលនីតិវិធីនៃការប្រឡងជ្រើសរើសមន្ត្រីរាជការស៊ីវិលឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីជ្រើសរើសបានមន្ត្រីដែលមានគុណភាពស្របតាមតម្រូវការការងារ ទី3បង្កើនគុណផលនិងការទទួលខុសត្រូវរបស់មន្ត្រីម្នាក់ៗតាមរយៈការដាក់ឲ្យអនុវត្តប្រព័ន្ធគ្រប់គ្រងគុណផលទី4លើកកម្ពស់ឆន្ទៈម្ចាស់ការនិងភក្តីភាពរបស់មន្ត្រីរាជការស៊ីវិលតាមរយៈការកែលម្អប្រព័ន្ធនៃការលើកទឹកចិត្តដែលរួមមានទាំងការកែតម្រង់បៀវត្សនិងប្រាក់បន្ថែមផ្សេងៗនិងការទទួលស្គាល់ស្នាដៃការងាររបស់មន្ត្រីរាជការស៊ីវិល ទី5អភិវឌ្ឍសមត្ថភាពការងាររបស់មន្ត្រីរាជការស៊ីវិលបន្ថែមនិងប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនៅធនធានដែលទទួលបានពីការបណ្ដុះបណ្ដាលទី6ពិនិត្យលទ្ធភាពផ្ដល់ភាពបត់បែនក្នុងការកំណត់ពេលម៉ោងធ្វើការរបស់មន្ត្រីរាជការស៊ីវិលទៅតាមតម្រូវការសេវាសាធារណៈនិងទី7គឺពង្រឹងបទប្បញ្ញត្តិសេវាសាធារណៈនិងមនសិការវិជ្ជាជីវៈរបស់មន្ត្រីរាជការស៊ីវិល ចំពោះសេចក្តីព្រៀងអនុក្រឹត្យស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិវិទ្យាសេវាសាធារណៈវិញរដ្ឋាភិបាលបានកំណត់នូវគោលដៅជាអាទិភាពទី4នៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី1និងដំណាក់កាលទី2គឺការធានាបង្កើនវិសាលភាពប្រសិទ្ធភាពគុណភាពនៃសេវាសាធារណៈបានហើយកិច្ចប្រជុំរបស់គណៈរដ្ឋមន្ត្រីបានដែលធ្វើកាលពីម្សិលមិញ បាទហើយក៏បានជ្រាបបាទនៅអ្វីដែលបាទអង្គប្រជុំបាទគណៈរដ្ឋមន្ត្រីបាទបានអនុម័តបាទបានអនុម័តបាទកាលពីម្សិលមិញផងដែរបាទពាក់ព័ន្ធទៅនឹង
ថ្លែងអំណរគុណនិងកោតសរសើរចំពោះសមាជិកសមាជិការីករដ្ឋាភិបាលគណៈអភិបាលខេត្តរីចធានីក្រុងខេត្តស្រុកខណ្ឌដែលបាន ចូលនិវត្តន៍និងកំពុងទទួលការងារជាបន្តបណ្ដាអង្គទូតនៃប្រជាជាតិកម្ពុជារបស់យើងបណ្ដាអង្គភាពកងកម្លាំងប្រដាប់អាវុធបាហើយគ្រប់ប្រភេទដែលបានរួមចំណែកបាទតាំងពីដើមអាណត្តិនៅក្នុងការធ្វើឲ្យរាជរដ្ឋាភិបាលអាណត្តិទី4នៃរដ្ឋសភាបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយជោគជ័យក្នុងបុព្វហេតុជាតិនិងប្រជាជនទូទៅការពនប៉ងឈ្លានពានទឹកដីពីប្រទេសជិតខាងក្រុមមហន្តរាយទឹកជំនន់ខ្យល់ព្យុះជាពិសេសខ្យល់ព្យុះកេតសាណ
ដែលបានធ្វើឲ្យរាជធានីភ្នំពេញក្លាយជាកន្លែងប្រវត្តិសាស្ត្រក្នុងការដាក់ចេញនូវសេចក្តីថ្លែងការណ៍និងសេចក្តីសម្រេចនៃកិច្ចប្រជុំអន្តរជាតិធំធំនានាជាច្រើន ការជួបជាសមាជិកឆ្នាំ2009នឹងជាប្រធានគណៈកម្មាធិការបេតិកភណ្ឌពិភពលោកឆ្នាំ2013ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងកិច្ចប្រជុំបើលើកទី33នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកជាពិសេសបើការកោះប្រជុំជាបន្តនៃក្រមរសាសន្តិសុខរបស់កម្ពុជាបាទក្រមរសាសន្តិសុខអង្គការសហជីវជាតិតាមពាក្យបណ្ដឹងរបស់កម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ថា ໃນក្នុងរាជរដ្ឋនៅក្នុងរាជរដ្ឋាភិបាលអាណត្តិទី4កិច្ចការអនុភាពនៃព្រះរាជាណាចក្រកម្ពុជាកាន់តែត្រូវបានលើកកម្ពស់ហើយនេះជាអ្វីដែលលោករងបានជ្រាបហើយបាទគឺលទ្ធផលរបស់នៃកិច្ចប្រជុំបាទកាលពីម្សិលមិញហើយសូមបញ្ជាក់ផងដែរថាសម្រាប់ព្រះរាជាណាចក្រកម្ពុជារបស់យើងបាននៅលើសកលលោកនៅក្នុងខ្សែភ្នែកនៃបណ្ដាប្រទេសបាននៅលើពិភពលោកយើងឃើញកន្លងមកយើងធ្លាប់តែមានទំនាក់ទំនង ការទូតជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់គឺសំដៅទៅលើតំបន់អាស៊ីអាគ្នេយ៍ក៏ដូចជាតំបន់នៅក្នុងតំបន់អាស៊ីទាំងមូលបាទហើយក៏ដូចជាបាទសំទោសប្រទេសមួយចំនួននៅអឺរ៉ុបបាទប្រទេសមួយចំនួននៅអឺរ៉ុបហើយនិងប្រទេសមួយចំនួនទៀតនៅបណ្ដាទ្វីបអូសេអានីអីហ្នឹងប៉ុន្តែឥឡូវនេះយើងបានពង្រីកបាទសម្រាប់ទំនាក់ទំនងការទូតរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងបាទគឺរហូតឥឡូវនេះបានមានទំនាក់ទំនងទៅដល់អាមេ
ទីមទានេះទៀមទានោះហើយនឹងមានការបាញ់សម្លាប់ក៏ដូចជាមានការបំផ្ទុះអីចឹងទៅហើយកន្លងមកនោះគឺរដ្ឋមន្ត្រីការបរទេសរបស់កូឡំប៊ីបានមកកម្ពុជាហើយក៏បានសិក្សារៀនសូត្រពីការអ្វីដែលកម្ពុជារបស់យើងបានបញ្ចប់សង្គ្រាមសិវិលក្នុងស្រុកបាទអញ្ចឹងគឺទាំងអស់នេះគឺជាការចែករំលែករបស់វិសោធន៍ទៅដល់បណ្ដាប្រទេសដែលចង់បានអសន្តិភាពហើយអញ្ចឹងបើយើងជាកូនខ្មែរបាទគ្រប់រូប យើងជាយុវជនកម្ពុជាគ្រប់រូបបើយើងត្រូវតែចេះថែរក្សានៅអ្វីដែលយើងមានន័យថាសន្តិភាពគឺយើងសាងបានដោយលំបាកដោយមានការបង្ហូរឈាមអញ្ចឹងយើងត្រូវតែថែរក្សាបើយុវជនត្រូវតែថែរក្សាអ្វីដែលអ្នកជំនាន់មុនលោកបានបន្សល់ទុកហើយយើងនឹងពួនជ្រុំវាបើឲ្យកាន់តែគុំតកើងឲ្យកាន់តែរុងរឿងបន្ថែមទៀតបាទ ដោយទូយ៉ាងពាក់ព័ន្ធវប្បធម៌ទីសោតបាទវប្បធម៌របស់ព្រះរាជាណាចក្រកម្ពុជាត្រូវបានផ្សព្វផ្សាយអញ្ចឹងប្រទេសណាក៏ស្គាល់ថាក៏វត្តបាទប្រទេសណាក៏ស្គាល់តំបន់អង្គរឧសៀនអង្គរប្រទេសណាក៏ស្គាល់ប្រាសាទព្រះវិហារនៃព្រះរាជាណាចក្រកម្ពុជារបស់យើងប្រទេសណាក៏ដោយនៅលើពិភពលោកក៏ស្គាល់នៅអ្វីដែលហៅថារបាំព្រះរាជទ្រព្យល្ខោនស្បែកតូចល្បែកធំស្បែកតូចស្បែកធំបាទព្រោះថារបាំទ្រព្យសម្បត្តិទាំងអស់នេះ
របស់កម្ពុជារបស់យើងហើយជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់មនុស្សជាតិទាំងផ្នែករូបិយនិងអរូបិយអញ្ចឹងដោយសារតាមរយៈអញ្ចឹងហើយពិភពលោកស្គាល់អូកាណាគេលឺដាក់អង្គរកម្ពុជាបាទអង្គរវត្តដឹងអាកម្ពុជាប្រៀបធៀបកម្ពុជាលោកហុនសុវ័យទុយសុវ័យធំកម្ពុជាអញ្ចឹងទាំងអស់នេះគឺសុខថាវិការឡើងដោយចៃដនឬក៏សុកសុកអង្គការយូនីស្កូគេយងគោយើងទៅដាក់រមងរីអីមិនអត់មែនទេគឺតាមរយៈការស្នើសុំ តាមហើយគេមកពិនិត្យគេមកមើលគេមកវិនិច្ឆ័យគេមកសិក្សាបាទទើបបានគេបញ្ចូលបាទសម្បត្តិនឹងជាសម្បត្តិបេតិកភណ្ឌពិភពលោកបាទហើយពាក់ព័ន្ធនឹងកិច្ចប្រជុំធំៗដែលកម្ពុជារបស់យើងបានសម្រេចនោះបាទឃើញហើយជាក់ស្ដែងកិច្ចប្រជុំកម្ពុជាអាស៊ានកន្លងមកគ្រាន់តែប្រជុំចប់បណ្ដាមេដឹកនាំបាទទាំងអស់នៅលើពិភពលោកបាទពិសេសមេដឹកនាំសហរដ្ឋអាមេរិកបាទផ្ញើលិខិតកោតសរសើរភ្លាមៗបានផ្ញើលិខិត មកអូអាសតោភ្លាមៗដែលកម្មជាតិរបស់យើងសម្រាប់បានជោគជ័យនៅក្នុងការធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកម្ពុជាអាស៊ានចិនអូស្ត្រាលីក៏ដូចជាបណ្ដាប្រទេសផ្សេងៗទៀតក៏ដូចគ្នាដែរបាទសុទ្ធតែបណ្ឌាជប៉ុនអីហ្នឹងបាទសុទ្ធតែបានបង្ហាញនៅការកោតសរសើរដល់ចំពោះការដឹកនាំបាទចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងហើយនៅថ្ងៃស្អែកបាទថ្ងៃស្អែកគឺព្រឹត្តិការណ៍វប្បធម៌ពិភពលោកដ
ជាផ្លូវការគណៈពេលដែលវេទិកាយុវជននៅក្នុងកិច្ចប្រជុំគណៈកម្មការបេតិកភណ្ឌពិភពលោកបានចាប់ដើមតាំងពីថ្ងៃទី9ហើយនឹងបញ្ចប់នៅថ្ងៃទី15អញ្ចឹងស្អែកនេះបាទគឺបើតាមកម្មវិធីបាទដែលបានក្រុងទុកនោះបាទថ្ងៃទី16គិច្ចប្រជុំគណៈកម្មការបាទសំទោសកិច្ចប្រជុំគណៈកម្មការបេតិកភណ្ឌពិភពលោកចាប់ដើមនៅពេលល្ងាច បាទពេលប្រលប់តែម្ដងបាទគឺចាប់ដើមបើកបាទជាផ្លូវការបាទនៅម៉ោងបាទគឺនៅម៉ោង5បាទម៉ោង5អញ្ចឹងបាទដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបងយើងលោកបានជ្រាបថាកិច្ចប្រជុំគណៈកម្មការបេតិកភណ្ឌពិភពលោកគឺចាប់ដើមដំណើរការពីថ្ងៃស្អែកនេះតទៅហើយបាទពីថ្ងៃស្អែកតទៅអញ្ចឹងបណ្ដាប្រទេសបាទជាសមាជិកទាំងអស់បាទគឺមកកាន់ព្រះរាជាណាចក្រកម្ពុជារបស់យើងដើម្បីចូលរួមបាទនៅក្នុងកិច្ចប្រជុំដ៏សំខាន់ដ៏ធំ
នៅក្នុងថ្ងៃស្អែកនឹងបាទក៏នឹងមានពិធីប្រគល់ទទួលបដិមាចំនួន2រូបដោយស្ដេចមន្ត្រី Metropolitan Museum of Art MET មកកម្ពុជាវិញបាទអញ្ចឹងនេះជាកម្មវិធីបាទសម្រាប់ថ្ងៃស្អែកដែលនឹងមាននៅ
ព្រឹត្តិការណ៍ដ៏ធំផ្នែកវប្បធម៌របស់ពិភពលោកគឺកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោកឆ្នាំ 2013លើកទី 37 ចាប់ផ្ដើមនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទលោកសេនាធិការទីមេត្រីបាទពេលនេះសូមសម្រាប់បន្តិចសិនមុនជួបគ្នាវគ្គបន្ត